បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលមកទស្សនានៅកៅឲ្យនៅតម្រុយឈុតឈុតហេងហេងប្រចាំថ្ងៃពីខាង Channel ធុបបាទ admin បាទនិយាយរួមគឺតម្រុយនេះគឺ admin ធានាថាឈុតឈុតចែកជូនដល់ពុកម៉ែបងប្អូនទាំងគ្នាបាទឈុតឈុតតែម្ដងហើយពុកម៉ែបងប្អូនដែលបានទស្សនានៅតម្រុយហេងហេងឈុតឈុតមួយនេះហើយសូមកុំភ្លេចជួយចុច like Subscribe ណាមួយដើម្បីទទួលបាននៅតម្រុយឈុតឈុតហេងហេងប្រចាំថ្ងៃពីខាង Channel YouTube របស់ admin ពុកម៉ែបងប្អូនទាំងគ្នាណាបាទតោះ Subscribe បើកកណ្ដឹងណាមួយតោះហើយ admin ខានចេញតម្រុយពីរថ្ងៃពុកម៉ែបងប្អូន OK ថ្ងៃនេះចេញទីទេបាទចេញឈុតដល់ពុកម៉ែបងប្អូន OK យកទៅលេងកំសាន្តបាទគឺយើងមានតម្រុយអុកតុងតម្រុយតូចតម្រុយធំបាទហើយតម្រុយអុកតុងបាទ admin ឲ្យអស់ខ្ទង់40និងខ្ទង់60បាទអស់ពីខ្ទង់អស់40អស់60ហើយសម្រាប់ត្រែងខ្ទង់40យើងមាន44 47ហើយខ្ទង់60យើងមាន67 68បាទហើយសម្រាប់ក្របធំយើងមាន8កែគុតហើយនឹង431គុណបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូជុំ admin ហើយសូមកុំភ្លេចពុកម៉ែបងប្អូន OK ជួយចុច Subscribe ឲ្យ admin ម្នាក់មួយម្នាក់ពីរផងពុកម៉ែបងប្អូន OK ណាបាទ Subscribe ឲ្យបើកសារកដឹងម្នាក់មួយម្នាក់ពីរពុកម៉ែបងប្អូន OK បាទតោះ Subscribe ឲ្យបើកសារកដឹងម្នាក់មួយម្នាក់ពីរផងបាទអរគុណបាទជំរាបលាហេហេនេះតម្រុយសម្រាប់ថ្ងៃទី29ពុកម៉ែបងប្អូន OK ជូនពរពុកម៉ែបងប្អូន OK ហេហេសំណាងអបាទអរគុណច្រើនបាទជំរាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតណាបាទអរគុណហេងហេងបាទជំរាបលា។